ឧបត្ថម្ភកម្មវិធីដោយ DG លើពីសេវាអ៊ីនធឺណិតសម្ដេចកតេប្រដិតផ្ដល់អំណោយមនុស្សធម៌និងទទួលទានអាហារសាមគ្គីជាមួយជនពិការសមាគមមន្ត្រីជនពិការបាទនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2019នេះសម្ដេចកតេកតេប្រដិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានដឹកនាំប្រតិភូកាកបាទក្រហមកម្ពុជាជួបសំណេះសំណាលសាកសួរសុខទុក្ខនិងផ្ដល់អំណោយមនុស្សធម៌កាកបាទក្រហមកម្ពុជាព្រមទាំងផ្ដល់អាហារថ្ងៃត្រង់ដល់ឆ្ងាញ់ពិសាចំនួន20តឹកដល់ជនពិការចំនួន150គ្រួសារនិងអ្នកស្ម័គ្រចិត្តចំនួន17នាក់នៅសមាគមតន្ត្រីជនពិការដែលមានទីតាំងនៅភូមិជំរៅសង្កាត់គោករកាខណ្ឌព្រែកនៅរាជធានីភ្នំពេញក្រោយពីសំណេះសំណាលសាកសួរសុខទុក្ខតាមតុអាហារជនពិការហើយនោះសម្ដេចកតេប្រធានបុរនីហ៊ុនសែនក៏បានផ្ដល់សម្ភារៈប្រើប្រាស់មានគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនធំដើម្បីផ្ដល់ដល់សមាគមទាំងមូលផងដែរបាទបាទនេះជាដំណឹងរបស់កាកបាទក្រហមកម្ពុជាបាទបាទឃើញថាវិស័យជនពិការបច្ចុប្បន្ននេះឃើញថារាជរដ្ឋាភិបាលក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលនានាឬក៏ខាងក្រសួងសង្គមការិច្ចកំពុងតែយកចិត្តទុកដាក់ណាស់ចំពោះជនពិការបាទឥឡូវនេះបានអំពាវនាវសូមឲ្យក្រុមហ៊ុននានាឬក៏តាមបណ្ដាភោជនីយដ្ឋាននានាសូមឲ្យធ្វើកន្លែងបង្គន់អនាម័យសម្រាប់ជនពិការដែលគាត់ជាប្រទេសបាទអញ្ចឹងបើសិនមានគ្រប់កន្លែងគឺងាយស្រួលសម្រាប់ជនពិការនិងចាស់ជរាពិការបាទកុំឲ្យដាក់តាមព្រៃតាមកពោតបាទជាពិសេសខាងតាក់ស៊ីយើងក៏យ៉ាងដែរដូចជារកច្រឡំឃើញអញ្ចឹងកន្លែងតាក់ស៊ីខ្លះប៉ុន្តែអីប្រទេសយើងជឿនលឿនហើយក៏តាក់ស៊ីខ្លះគាត់ក៏រកឃើញដែរហើយសារស្អីគាត់មានចំណតអាហារឋានរបស់គេនោះគឺចុះទៅញ៉ាំអាហារឋានហ្នឹងទៅអ្នកណាទៅតយក៏តយទៅបាទនឹងសម្រាប់អ្នកមិនពិការជាប្រទេសទេវាស្រួលបាទហើយទុកលំបាករបស់ជនពិការលោកភិរិទ្ធអ្វីដែលលំបាកបំផុតគាត់បានប្រាប់ខ្ញុំថាគឺគាត់អត់សូវហ៊ានពិសាអីទេក្នុងការចេញដំណើរម្ដងនោះគឺគាត់ហូបតែទឹកទេអាហារនោះទឹកបំផុតព្រោះគាត់ពិបាកក្នុងការរកបន្ទប់ដើម្បីដោះទុកសត្វហ្នឹងបាទបាទវាជាផលវិបាកមួយសង្កេតថារាជរដ្ឋាភិបាលទាំងមូលបាទនោះក៏មានហ៊ុនអង្គការផ្សេងផ្សេងបាទនឹងជួយដំណុកម្ដងបែបនេះបាទដែលដឹកនាំសំខាន់ជាងគេមានតែរាជរដ្ឋាភិបាលទេជាអ្នកចាប់ដើមបាទបាទហើយតមកបានអង្គការអីផ្សេងផ្សេងដែលគាត់ជួយជ្រោមជ្រែងបន្តជាមួយគ្នាសហការគ្នាបានល្អបាទ